កាណាដានឹងបង្កើនការវិនិយោគលើវិស័យហិរញ្ញវត្ថុនិងធនាគារបន្ថែមនៅកម្ពុជានាបំណាច់ឆ្នាំ2026ជាមួយនឹងទស្សនវិជ្ជាជាក់ស្ដែងនៃវឌ្ឍនភាពវិស័យធនាគារកម្ពុជាឯកអគ្គរដ្ឋទូតកាណាដាប្រចាំព្រះរាជាណាចក្រកម្ពុជាអេដាមគ្រីស្ទៀនដេរ៉ូសេសបានកោតសរសើរយ៉ាងខ្លាំងចំពោះភាពរីកចម្រើននៃប្រព័ន្ធទូទាត់របស់ធនាគារនៅកម្ពុជាព្រមទាំងបានគូបញ្ជាក់ពីភាពជោគជ័យរបស់ក្រុមហ៊ុនកាណាដានាពេលកន្លងមកដែលកំពុងប្រតិបត្តិការលើវិស័យធនាគារនិងធានារ៉ាប់រងនៅកម្ពុជាឯកឧត្តមឯកអគ្គរដ្ឋទូតបានបង្ហាញពីសិទ្ធិនិយមថាការចូលរួមពីសំណាក់គណៈប្រតិភូវិនិយោគិនកាណាដាក្នុងឱកាសអបដំណើរឯកឧត្តមនាយករដ្ឋមន្ត្រីកាណាដានៃកិច្ចប្រជុំកំពូល Francophonie ក្នុងអំឡុងខែវិច្ឆិកាខាងមុខនេះនឹងក្លាយជាកាតាលីករជួយបង្កើនការវិនិយោគថ្មីៗបន្ថែមទៀតនៅកម្ពុជាជាពិសេសលើវិស័យធនាគារនិងហិរញ្ញវត្ថុឯកឧត្តមគ្រីស្ទៀនដេរ៉ូសេសបានបន្ថែមថាឯកឧត្តមម៉ាខានីនាយករដ្ឋមន្ត្រីកាណាដាក្រុងនឹងដឹកនាំគណៈប្រតិភូនិងវិនិយោគិនព្រមទាំងថ្នាក់ដឹកនាំធនាគារកណ្ដាលកាណាដាចូលរួមកិច្ចប្រជុំកំពូល Francophonie ដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៅខែវិច្ឆិកាឆ្នាំ2026ក្នុងសន្និសីទថ្នាក់ទេសាភិបាលធនាគារកណ្ដាលនៃបណ្ដាប្រទេសដែលជាភាសាបារាំងហើយក៏ជាសញ្ញាណបង្ហាញពីទំនាក់ទំនងទ្វេភាគីយ៉ាងរឹងមាំផងដែរនៅក្នុងឱកាសនោះលោកជំទាវបណ្ឌិតជាសេរីទេសាភិបាលធនាគារជាតិនៅកម្ពុជាបានគូបញ្ជាក់ពីការរួមចំណែកយ៉ាងសំខាន់របស់វិនិយោគិនកាណាដាក្នុងការអភិវឌ្ឍវិស័យធនាគារនៅកម្ពុជាដែលជួយពង្រីកលទ្ធភាពទទួលបានសេវាហិរញ្ញវត្ថុលើកកម្ពស់បរិយាបន្នហិរញ្ញវត្ថុនិងអភិវឌ្ឍប្រព័ន្ធធនាគារកម្ពុជាឲ្យកាន់តែមានប្រសិទ្ធភាពទន្ទឹមនឹងការរំលេចពីសក្តានុពលសេដ្ឋកិច្ចប្រព័ន្ធហិរញ្ញវត្ថុនិងការចែករំលែកអំពីបញ្ហាប្រឈមមួយចំនួនលោកជំទាវបណ្ឌិតទេសាភិបាលក៏បានគូបញ្ជាក់អំពីកិច្ចខំប្រឹងប្រែងរបស់ធនាគារជាតិនៅកម្ពុជាក្នុងការពង្រឹងក្របខ័ណ្ឌបទបញ្ញត្តិការត្រួតពិនិត្យឲ្យមានភាពរឹងមាំនិងយន្តការគាំទ្រផ្សេងៗដើម្បីរក្សាស្ថិរភាពលើកកម្ពស់ទំនុកចិត្តវិនិយោគិនមកលើប្រព័ន្ធធនាគារកម្ពុជាឲ្យកាន់តែរឹងមាំបន្ថែមទៀតនិងពង្រីកលទ្ធភាពទទួលបានសេវាហិរញ្ញវត្ថុដល់ប្រជាពលរដ្ឋសូមជម្រាបថាចំណុចសំខាន់នៃកិច្ចជំនួបពិភាក្សាការងារនេះបានផ្ដោតសំខាន់លើប្រធានបទធំៗចំនួន3ការផ្លាស់ប្ដូរទស្សនៈទានអំពីស្ថានភាពសេដ្ឋកិច្ចពិភពលោកនិងសេដ្ឋកិច្ចកម្ពុជាការវិវត្តនៃការពិនិត្យមើលភាពរីកចម្រើននៃវិស័យហិរញ្ញវត្ថុធនាគារនិងប្រព័ន្ធទូទាត់សងប្រាក់នៅកម្ពុជានិងឱកាសកិច្ចសហប្រតិបត្តិការក្នុងការរឹតចំណងកិច្ចសហប្រតិបត្តិការបន្ថែមលើវិស័យធនាគារនិងហិរញ្ញវត្ថុរវាងប្រទេសទាំងពីរ